មាតុភូមិយើងតូចតែក្លឹម ធម្មជាតិពព្រឹម សម្បូរផ្លែស្បងមៀងស្ពាន់ថ្ម សំណដែងក្រែច្រើនអាងណាច មិនខ្វាំងអ្វី ព្រៃមានរមាំងរមៀងក្តាន់ ទិនសោងទិញថ្លាន់ ខ្លាដំរី ជ្រូកព្រៃឆ្លុះប្រាំង គោក្របី បាសាបាំងសៃច្រើនក្រៃក្រាំង ដើមឈើល្អល្អមានតម្លៃ យើងចេញកែច្នៃ យ៉ងប្រើប្រាំង សុក្រំនាងនួនបេងល្អឡាំង ក៏កង់ធ្វើផ្ទាំងមមកន់ឡង សមុទ្រទន្លេសម្បូរត្រី បឹងបួស្ទឹងក្តីមិនខ្វាំងផង ទាំងសាមទាំងប្រៃត្រីបងកង ផលលឿងនាំឆ្លងទៅបរទេស។